Hey សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចង់ស្អីបើទោះជាខ្ញុំមានការខកខានទៅលើការបង្ហាញពីទូរស័ព្ទលំដាប់ថវិកា Samsung មួយចំនួនក៏ដោយតែមិនប្រកាសថាខ្ញុំមិនទន្ទឹងរង់ចាំមើលពីរឿងផ្លែជាច្រើនដែល Samsung ត្រៀមយកមកបញ្ចេញនៅថ្ងៃទី5ខាងមុខនេះទេខ្ញុំកំពុងនិយាយពី Galaxy Note ចំនួនក្រោយប្រតិទិនខ្ញុំបានគូរួចហើយកាលណាជួបអីក៏ខ្ញុំរំសាយចោលអស់ដែរយើងនឹងត្រៀមអនមើលទាំងអស់គ្នាថា Note នឹងនៅតែបន្តវិវត្តខ្លួនទៅជា Note Ultra កម្រិតណាទៀតហើយថ្ងៃនេះដើម្បីសម្លៀងភ្នែកបន្តិចមុនព្រឹត្តិការណ៍ធំប្រចាំឆ្នាំមកដល់ខ្ញុំមានរបស់លេងថ្មីមួយសម្រាប់យកមកបង្ហាញឲ្យគ្នាយើងបានឃើញមុនគេខ្ញុំជឿថាអ្នកទាំងអស់គ្នាប្រកាសជាបានដឹងច្រើនហើយពីទូរស័ព្ទឆ្លាតលំដាប់ថវិការបស់ Samsung ដែលបានដាក់លក់នៅដើមឆ្នាំ2020នេះខ្ញុំកំពុងនិយាយពី Galaxy A51 គឺ A51 ដែលពុទ្ធិរិទ្ធគាត់បានធ្វើវីដេអូ review លើកមុនរហូតមកដល់ពេលនេះក៏នៅតែមានអ្នកសំណូមពរឲ្យខ្ញុំធ្វើពីវាបន្ថែមដែរចំណែកប្រិយមិត្តមួយចំនួនខ្ញុំជឿថាក៏បានទិញវាប្រើរួចហើយដែរអាចថាពេលនេះអ្នកខ្លះកំពុងមើលវីដេអូខ្ញុំឥឡូវហ្នឹងលើអេក្រង់ A51 របស់គាត់ផងហើយជាក់ស្ដែងយើងបាន Galaxy A51 ពណ៌ថ្មីមួយទៀតពី Samsung វានឹងមានដាក់លក់នៅថ្ងៃទី8ខាងមុខជាក់ស្ដែង Samsung ក៏បានហុចវាមួយគ្រឿងមកឲ្យខ្ញុំដែរប្រហែលជាមួយតិនមកហើយខ្ញុំគិតថាវាមានចំណុចកែប្រែមួយចំនួនដែលខ្ញុំអាចប្រាប់ទៅដល់គ្នាយើងបានដឹងថាតើ version ថ្មីនេះវាមានចំណុចពិសេសអ្វីខ្លះហើយតម្លៃវាអាចនឹងមានការប្រែប្រួលអត់ថ្លៃជាងមុនឬក៏នៅដដែលអូខេដំបូងខ្ញុំសូមរំលឹកមេរៀនបន្តិច A51 បំពាក់អេក្រង់ Full HD Plus ទំហំ 6.5 អ៊ីនខ្នាត 20 ដោយ 9 វាប្រើបន្ទះបង្ហាញ Super AMOLED ដែលមាន Density 405 ppi ក្រាលកញ្ចក់ Gorilla ចំនួនទី3ពីលើហើយបើមកពីខាងមុខវាពិតជាដូច Galaxy S20 និង Note 20មែនទែនដោយសារវាមាន Camera bezel ខ្លីនិងប្រើ lens ទម្លុះអេក្រង់មួយគ្រាប់ដាំចំកណ្ដាលវាផ្ទុក sensor សម្រាប់ថត selfie ទំហំ 32 megapixel សម្រាប់កម្លាំងម៉ាស៊ីនខាងក្នុងវារត់ដោយ chip Exynos 9611 ទំហំ10 nanometer RAM 6GB ដល់ 8GB ទំហំផ្ទុក 128GB និងអូសដោយថ្ម 4000 mAh ដែលអាចទ្រទ្រង់កម្លាំងសារដល់ 15W កម្លាំងប៉ុណ្នេះវាស្ថិតនៅលំដាប់មធ្យមហើយផ្នែកខាងក្រោមយើងបាន speaker មួយរុន USB-C និងរុនដុតកាសសំណប់ចិត្ត 3.5mm ខាងឆ្វេងមានសន្ទះដែលអាចទ្រទ្រង់ SIM បាន2ជាមួយ memory card មួយទៀតក្នុងពេលតែមួយផងដែរអញ្ចឹងវាអាចហៅថា330ហើយចំណែកខាងស្ដាំវាមានប៊ូតុងចាក់សោនៅក្រោមប៊ូតុងសំឡេងផ្នែកសុវត្ថិភាពវាប្រើមុខងារដោះសោសម្គាល់មុខនិងអាចដោះបានតាម sensor scan ម្រាមដៃក្រោមអេក្រង់ក៏បានហើយនៅក្រៅអេក្រង់វាបំពាក់កាមេរ៉ា4គ្រាប់ lens ដើមធំទំហំ48 megapixel lens ទូលាយ12 megapixel និង lens 5 megapixel ពីរគ្រាប់ទៀតមួយជា macro និងមួយទៀតជា depth sensor អ្វីដែលប្លែកខ្លាំងទី1ខ្ញុំអាចឆ្លើយប្រាប់មុនបានថា Galaxy A51 ពណ៌ថ្មីវានឹងកើតមកមាន RAM upgrade ដល់ 8GB ចេញពីប្រអប់ស្រាប់ដោយនេះវានឹងកាន់តែជួយរុញល្បឿននៃការប្រើប្រាស់កម្មវិធីច្រើនក្នុងពេលតែមួយអាចទ្រទ្រង់កាន់តែបានល្អជាងមុនទាំងការចេញចូលនិងរុញចលនាពេលអូសម៉េនុយទៅមកបានរលូននៅពេលប៉ះទី2តម្លៃវាមិនមានការផ្លាស់ប្ដូរនោះទេ Samsung បានប្រាប់ខ្ញុំថាគេព្យាយាមរក្សាតម្លៃដដែលបើទោះជាការបន្ថែមពណ៌ថ្មីជាមួយ RAM កើនឡើងជាងមុនក៏ដោយអញ្ចឹងវាប្រកាសជាចំណេញសម្រាប់ការផ្ដល់ជម្រើសថ្មីបែបនេះឥឡូវមកខ្ញុំសូមកាមេរ៉ាចុះបន្តិចដើម្បីគ្នាយើងឃើញបានកាន់តែច្បាស់ពីសាច់ detail លើខ្នងខាងក្រោយនេះអ្វីដែលអ្នកទាំងអស់គ្នាកំពុងសម្លឹងឃើញគឺជាអ្វីដែលអ្នកនឹងទទួលបាននៅពេលកាន់នៅខាងក្រៅដូចគ្នាព្រោះខ្ញុំមិនធ្វើការកែពណ៌វីដេអូឲ្យឃើញលើសពីរូបពិត copy ធាតុដើមឡើយដោយសារខ្ញុំចង់ឲ្យគ្នាយើងឃើញវាបែប real time ដូចខ្ញុំកាន់នៅខាងក្រៅផ្ទាល់អញ្ចឹង Samsung ហៅពណ៌ថ្មីនេះថា metallic silver វាមានទឹកថ្នាំខាប់បែបទឹកប្រាក់បែបទឹកប្រាក់បើយើងហៅបែបខ្មែរវាក៏មានខ្សែឆ្នូត2ដេញកាត់ខ្វែងលើខ្នងមកដល់សុំក្រមរលោងទាំងសងខាងតាមពិតវាមិនមែនមើលទៅឃើញទឹកប្រាក់ 100% នោះទេបើយើងរេត្រូវពន្លឺវាចង់កាត់ទៅទង់ដែងបន្តិចនិងបែបទឹកមាសស្រាលបន្តិចហើយចំណុចពិសេសបំផុតដែលធ្វើឲ្យពណ៌ទឹកប្រាក់ថ្មីនេះមានភាពលេចធ្លោជាងពណ៌មុននោះគឺដោយសារវាមិនប្រើខ្នងរលោងទៀតឡើយវាដោះខាត់ដោយសាច់គ្រើមជំនួសវិញអញ្ចឹងវាជួយសង្គ្រោះពីស្នាមរាមដៃបានយ៉ាងល្អនិងការពារពីស្នាមឆ្កូតបានខ្ពស់ផងដែរបើទោះវាមើលទៅមិនសូវលេចធ្លោខាងផ្នែកពណ៌អតិថិផ្នែកខ្លាំងមែនតែបើឲ្យខ្ញុំរើសខ្ញុំប្រកាសជាយកចំមកជីកពណ៌ metallic silver នេះចេញមកប្រើសិនហើយអូខេសូមបញ្ជាក់ថាទៅលើផ្នែកផ្សេងទៀតក្រៅពី RAM និងពណ៌វាក៏មិនមានអ្វីប្លែកគួរឲ្យកត់សម្គាល់នោះទេនៅក្នុងប្រអប់ក៏មិនមានអ្វីប្លែកដែរបើមកភ្លាមយើងបានម៉ាស៊ីនថ្មីមួយគ្រឿងនៅក្នុងនេះយើងបាន case TPU ថ្លាសម្រាប់ការពារមួយឆ្នាំងសារ 15W ខ្សែ USB-C ចុងក្រោយយើងបានកាស 3.5mm មួយទៀតផងដែរសូមបញ្ជាក់ថាខ្ញុំនឹងមិនធ្វើការបង្ហាញចូលជ្រៅទៀតឡើយដោយសារអ្នកទាំងអស់គ្នាក៏ប្រកាសជាបានមើលវីដេអូ review ពេញពី Camera Report រួចមកហើយដែរចំណែកវីដេអូនេះខ្ញុំគ្រាន់តែចង់បង្ហាញពីចំណុចប្លែកដែលមានលើ Galaxy A51 ប៉ុណ្ណោះតែមួយរយៈដែលខ្ញុំនៅជាមួយវាមកនេះ A51 ជាទូរស័ព្ទឆ្លាតរបស់ Samsung ដែលមានលក្ខណៈសម្បត្តិដ៏គួរឲ្យចាប់អារម្មណ៍បំផុតមួយនៅក្នុងចំណោមទូរស័ព្ទលំដាប់ថវិកាដទៃទៀត
ហើយនោះគឺរចនាបថនិងអេក្រង់របស់វាតែម្ដងវាអាចថាជាសោមាសលក់ធំបំផុតអាចនិយាយបានថាវាជាត្រកូលទូរស័ព្ទលំដាប់ថវិកាដ៏ធំបំផុតនិងអាចទុកចិត្តបំផុតរបស់ Samsung ហើយបើតួផ្នែកខ្លះវាមិនទាន់ឥតខ្ចោះមែនដូចជា speaker វារាងស្រាលនិងកម្លាំងឈីបនៅមានកម្រិតតែអេក្រង់ធំដិតច្បាស់និងរូបរាងស្ដាងស្រាល premium បែបនេះយើងប្រកាសជាមិនងាយរកបានលើទូរស័ព្ទតម្លៃទាបដទៃនោះទេអូខេអញ្ចឹងនេះជា Galaxy A51 ពណ៌ទឹកប្រាក់ថ្មីរបស់ Samsung ដែលនឹងចេញលក់នៅពេលឆាប់ៗខាងមុខហើយនេះគឺជាចំណាប់អារម្មណ៍ដំបូងនៃការចាប់កាន់បង្ហាញផ្ទាល់របស់ខ្ញុំសង្ឃឹមថាអ្នកដែលបាន comment និងផ្ញើសារមកខ្ញុំដែលគាត់កំពុងចង់ដឹងពីវាអាចទទួលបានដំណឹងមុនច្បាស់ពីចំណុចថ្មីក៏ដូចជាអាចមើលបានកាន់តែគៀកមុនសម្រាប់ចិត្តទិញបើពេញចិត្តវីដេអូនេះកុំភ្លេចចុច like និង share រំលែកបន្តផងអរគុណសម្រាប់ការទស្សនាហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត